នៅក្នុងវ័យ20ទៅ30ឆ្នាំជាវ័យដែលពិបាកបកក្រោយមែនទែនសូមចំណាយពេលវេលានៅក្នុងវ័យមួយនេះឲ្យមានតម្លៃបំផុតសម្រាប់ជីវិតសម្រាប់គ្រួសារសម្រាប់មុខរបររបស់យើងអាយុ20ទៅ30ឆ្នាំធ្វើអីគឺត្រូវធ្វើឲ្យច្បាស់ដល់វ័យនេះជាវ័យដែលមានអម្រែកធំមែនទែនដែលយើងត្រូវទទួលខុសត្រូវហើយចាប់អីសូមចាប់ឲ្យច្បាស់ការងារដែលយើងធ្វើត្រូវតែមានចំណូលចិញ្ចឹមខ្លួនឯងចិញ្ចឹមគ្រួសារចិញ្ចឹមជីវភាពរស់នៅរបស់យើងឲ្យបានល្អអ្នកខ្លះដល់វ័យនេះហើយគាត់នៅនិយាយពាក្យថាធ្វើលេងធ្វើសិនអត់ដឹងធ្វើអីជាដើមហើយបើសិនជាវ័យនេះយើងសត់ចំណូលទៀតយើងនឹងពិបាកមែនតើនៅថ្ងៃក្រោយនៅក្នុងវ័យនេះធ្វើអីសូមធ្វើឲ្យច្បាស់ចាប់អីសូមចាប់ឲ្យច្បាស់លក់ដូរអីសូមលក់ដូរឲ្យច្បាស់ត្រង់ចំណុចមួយទាំងធ្វើអីធ្វើវាឲ្យសកម្មធ្វើវាឲ្យវាមុតហើយផ្ដោតលើវាផងអ្នកខ្លះនិយាយថារកចំណូលពីការងារហ្នឹងបានច្រើនគួរសមដែរប៉ុន្តែដូចជារកអីដែលខ្លួនឯងស្រឡាញ់ហ្នឹងមិនទាន់ឃើញហើយចេះតែមិនទាន់ច្បាស់ហើយចេះតែធ្វើលេងលេងចឹងទៅព្រោះកំពុងតែរកការងារដែលខ្លួនឯងស្រឡាញ់ហ្នឹងមិនទាន់ឃើញសម្រាប់ខ្ញុំបើការងារទាំងឡាយណាដែលកំពុងតែរកចំណូលឲ្យយើងនាពេលបច្ចុប្បន្នហ្នឹងណាបងប្អូនសូមចំណាយពេលវេលាទៅលើវាឲ្យច្រើនតិចទៅថាមិនត្រូវយើងអាចនឹងចូលចិត្តវាថាមិនត្រូវយើងអាចនឹងស្រឡាញ់វាក៏ថាបានប៉ុន្តែបើសិនជាយើងរកការងារដែលយើងស្រឡាញ់មិនទាន់ឃើញផងហើយយើងមើលងាយការងារដែលខ្លួនឯងកំពុងតែធ្វើនឹងទៀតអានឹងជារឿងមួយដែលយើងត្រូវគិតឡើងវិញនៅក្នុងវ័យ20ទៅ30ឆ្នាំសូមចំណាយពេលវេលាទៅលើរឿងមានប្រយោជន៍ហើយក៏ត្រូវហ៊ានដើរចេញពីរឿងដែលអត់ប្រយោជន៍ដែរនៅលើបណ្ដាញសង្គមខ្ញុំឃើញអ្នកខ្លះនៅtoxic មែនតើឃើញគេផុសការងារមួយចំនួនដែលអត់មានប្រយោជន៍ឬក៏មិនពេញចិត្តជាមួយវីដេអូជាមួយ content ដែលគេផុសហ្នឹងអត់អូសម្លងទេនៅតែចំណាយពេលវេលាវែកញែករកខុសរកត្រូវអ្នកខ្លះឈានទៅដល់ការឆ្លោះប្រកែកជេរប្រមាថគ្នានៅលើបណ្ដាញសង្គមក៏មានដែរហើយអាសូរតែក្មេងតូចតូចមិនដឹងអីទៅសិតតែមនុស្សអាយុ20ទៅ30ឆ្នាំវ័យពេញសន្សំរឿងមានប្រយោជន៍បែរជាមកចំណាយពេលឆ្លោះគ្នាជាមួយគេជាមួយឯងនៅលើបណ្ដាញសង្គមនឹងខាតពេលមែនតើរឿងណាដែលមិនមានប្រយោជន៍អូសវាចោលទៅកុំរវល់ជាមួយវាយើងមិនគ្រប់ត្រយើងមិនអើពើយើងមិនចូលមើលយើងមិនចំណាយពេលមើលបណ្ដាញសង្គមបច្ចុប្បន្នប្រៀបដូចជាទឹករលកប្រៀបដូចជាសមុទ្រអញ្ចឹងអ្នកចេះនេសាទគេកំពុងតែរកត្រីហើយអ្នកដំណើរដែលគ្មានគោលដៅនឹងកំពុងតែពុលរលកនៅលើហ្នឹងអ្នកចង់បានជំរើសមួយណាអានឹងជាសិទ្ធិរបស់យើងទេសូមចំណាយពេលវេលារបស់អ្នកឲ្យមានតម្លៃបំផុតសម្រាប់ជីវិតរបស់អ្នក។